បាទជំរាបសួរនិងសួស្តីទៅកាន់ពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាបាទគាត់នៅឃើញក្បាលវីដេអូពុកម៉ែបងប្អូនប្រកាសជាដឹងហើយថាសកម្មភាពទាំងអស់ហ្នឹងធ្វើអីបាទនេះគឺជាសកម្មភាពបងប្អូនដែលគាត់លេងនៅល្បែងប្រជាប្រិយខ្មែរហើយក៏ជាពិធីមួយដែលយើងប្រារព្ធជ្រាបឆ្នាំគឺពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរបាទហើយសកម្មភាពមុននេះបន្តិចនេះឃើញលោកគ្រូនាយកគាត់បានណែនាំនិងប្រាប់បងប្អូនពីរបៀបលេងល្បែងប្រជាប្រិយផងដែរបាទតើល្បែងនីមួយៗគេលេងយ៉ាងម៉េចហើយការលេងផងដែរគឺធ្វើយ៉ាងម៉េចឲ្យមានទំនួលខុសត្រូវនៅលើខ្លួនឯងបាទតើឥឡូវយើងចូលមកសាច់រឿងក៏ដូចជាចូលមករំលឹកនៅសកម្មភាពរបស់យើងវិញបាទនេះគឺជាសកម្មភាពរបស់បងប្អូនគាត់លេងល្បែងនេះគឺខាំពេកគក់បាទហើយមានលោកគ្រូអ្នកគ្រូគាត់ជាអ្នកដឹកនាំបងប្អូនហើយខាំពេកគក់គឺយើងខាំដោយមិនប្រើដៃនោះទេបាទគឺប្រើតែមាត់ទេបាទដើម្បីខាំពេកគក់បាទហើយបន្ទាប់មកក៏ដល់ល្បែងមួយទៀតគឺល្បែងលេងលោតបាវបាទល្បែងលេងលោតបាវនេះគឺជាល្បែងប្រជាប្រិយខ្មែររបស់យើងដែរបាទអញ្ចឹងយើងចូលរួមលេងទាំងអស់គ្នាបាទហើយដោយពុកម៉ែបងប្អូនបានឃើញអញ្ចឹងនេះគឺសកម្មភាពរបស់បងប្អូនដែលគាត់លេងបាទហើយបន្ទាប់ពីលេងចប់លោកគ្រូក៏បានសួរពីចំណាប់អារម្មណ៍ថាបន្ទាប់ពីយើងលេងចប់យើងសប្បាយអត់គាត់ថាសប្បាយហើយយំទៅគឺសប្បាយមែនបាទដោយសកម្មភាពដូចពុកម៉ែបងប្អូនបានទស្សនាពេលនេះអញ្ចឹងបាទហើយលោកគ្រូគាត់សួរថាបងអូនឈ្មោះអីហើយបន្ទាប់ពីលេងទៅមានអារម្មណ៍ម៉េចហើយចង់លេងទៀតអត់គាត់ថាចង់លេងទៀតចង់លេងនៅឆ្នាំក្រោយបន្ទាប់ទៀតអូខេហើយបន្ទាប់មកក៏ដល់ល្បែងមួយទៀតគឺល្បែងហ្នឹងគឺដូចតែលោតបាវដែរទេប៉ុន្តែគឺយើងចងមួកសុវត្ថិភាពយើងពាក់មួកសុវត្ថិភាព sorry ដើម្បីកុំឲ្យគាត់ដួលទៅប៉ះពាល់ដល់ក្បាលរបស់គាត់បាទហើយគឺលោតដែរបាទគឺលោតបាវដែរប៉ុន្តែបាទដោយពុកម៉ែបងប្អូនបានទស្សនាអញ្ចឹងគឺមើលទៅគឺសប្បាយបាទហើយបន្ទាប់មកក៏មានមិត្តភ័ក្តិរបស់គាត់ផ្ទះដៃលើកទឹកចិត្តអបអរសាទរថាស៊ូជិតដល់ទីហើយបាទហើយចំណែកអូខេបន្ទាប់មកក៏ដល់វគ្គលោតបាវមួយគូទៀតបាទសាមុនហ្នឹងគឺថ្នាក់អង់គ្លេសលាយខ្មែរបាទហើយឥឡូវគឺអង់គ្លេសបាទហើយគឺគាត់លេងដែរហើយក្នុងការលេងល្បែងជាប្រៃខ្មែរផងដែរគឺយើងលេងទាំងអស់បាទលេងទាំងអស់បាទហើយមានទាំងការលេងបោះអង្គុញផងដែរទាញព្រាត់ប៉ុន្តែនៅចុងវីដេអូបាទនេះចាប់ផ្ដើមលោតទេបាទអូលោតមកបាទអ្នកខ្លះទៅហើយមានប្រុសមានស្រីលោតចឹងទៅបាទហើយសម្រាប់វគ្គលោតបាវនេះគឺឈ្នះដូចជាប្អូនប្រុសដូណាគាត់ដល់ទីមុនគេបាទគាត់លោតលឿនបាទហើយក្នុងការលេងគឺមានប្រុសមានស្រីចឹងទៅបាទគេហើយបន្ទាប់មកក៏ចាក់បាសចាក់អីរំណោះដោយលោកគ្រូកំពុងតែរំនោះគឺលោកគ្រូពិចិត្របាទគាត់ថាវាយឡើងបងប្អូនចូលជិតដល់ថ្ងៃចូលឆ្នាំហើយគាត់រំសប្បាយអូយសម្បីតែខ្ញុំក៏សប្បាយដែរពេលដែលឃើញលោកគ្រូគាត់សប្បាយគាត់រំគាត់អញ្ចឹងនៅបាទហើយនៅពេលដែលយើងបានលេងល្បែងលោតបាវនឹងឲ្យចប់ហើយបន្ទាប់មកក៏ដល់វគ្គរំដណ្ដើមកៅអីបាទហើយលោកគ្រូអ្នកគ្រូគឺគាត់ជាអ្នករៀបចំល្បែងទាំងអស់ហ្នឹងហើយឥឡូវគឺមានអ្នកលើកដៃស្ម័គ្រចិត្តហើយលោកគ្រូគាត់រើសអ្នកណាដែលមិនទាន់បានលេងល្បែងលោតបាវអីចឹងទៅខាំពេកគក់ខាំអីចឹងលោកគ្រូគាត់ត្រូវជ្រើសរើសបងប្អូនដែលមិនទាន់បានលេងបាទហើយនេះគឺបងប្អូនផ្នែកភាសាខ្មែរគឺគាត់ស្ម័គ្រចិត្តគឺគាត់សប្បាយចិត្តមែនទែនបាទនៅពេលដែលមានកម្មវិធីលេងសប្បាយចឹងបាទគឺសប្បាយណាស់បាទហើយអត់បានសួរចំណាប់អារម្មណ៍គាត់ពេលហ្នឹងដែរគឺហើយចំណែកឯណាគឺបងអូនប្រុសលៀបហេងគាត់ថា teacher ថតខ្ញុំហ៎បាទហើយនោះគាត់លើកដៃលើកអីឡើងបាទហើយកាអីគឺដាក់ច្រើនមែនតើបាទហើយទៀតដល់វគ្គហើយបាទនេះចាប់ដើមបានហៅគ្នាហ
ហើយបងប្អូនណាដែលអត់ទាន់លេងគឺលោកគ្រូគាត់ចុចយកមកលេងដើម្បីបានសប្បាយទាំងអស់គ្នាបាទហើយល្បែងនេះគឺល្បែងដែលរួមដណ្ដើមកៅអីបាទឥឡូវចាប់ផ្ដើមហើយឈិតចាក់ហើយបាទហើយយ៉ាអូទៅរួមហើយបាទព្រោះឈិតហើយចាក់ផងដែរគឺចាក់សិតបត់កន្ទ្រឹមខ្មែរបាទគឺអត់មានបានចាក់បត់ញាក់អីទេពេលហ្នឹងគឺកន្ទ្រឹមខ្មែររបស់យើងទាំងអស់បាទហើយអ្នកគ្រូក៏បានទៅចូលរួមរំជាមួយគាត់អញ្ចឹងទៅបាទសប្បាយមើលទៅបាទដោយពុកម៉ែបងប្អូនបានទស្សនាផ្ទាល់អញ្ចឹងបាទហើយគាត់កំពុងតែរួមហើយត្រៀមស្ដាប់ចម្រៀងនៅពេលដែលចម្រៀងឈប់គឺបងប្អូនដែលរួមហើយនឹងព្រមទាំងអ្នកគ្រូហ្នឹងគឺគាត់ត្រូវអង្គុយកៅអីបាទហើយអ្នកណាដែលអត់បានកៅអីអង្គុយគឺអ្នកនោះត្រូវចាញ់បាទត្រូវចេញក្រៅបាទហើយអញ្ចឹងត្រូវចាក់បន្តទៀតហើយនៅក្នុងការរួមដណ្ដើមកៅអីនេះផងដែរគឺយើងយកតែម្នាក់ទេបាទហើយវីដេអូនេះគឺកាត់ផងដែរបាទឥឡូវគឺធ្លាក់អស់ចរិតអ្នកហើយនៅសល់ប្រហែលអ្នកចឹងក្រោយនេះបាទគឺនៅសល់អ្នកគ្រូទៀតបាទអ្នកគ្រូសេរីរតគឺគាត់ដើមចង់យកលេខ1ឈ្នះស្អីចាអូចូលបាត់ហើយបាទអូច្រឡំសេវាវិដាច់ដល់ពេលអញ្ចឹងទៅគឺគាត់ស្មានតែអ្នកគ្រូបាត់ហើយបើអញ្ចឹងគាត់ចូលទៅអង្គុយមកទៅចំណែកអូនឆាយគឺគាត់ត្រៀមតែគៀកអីបាទគាត់រំផ្នែកងាកមើលតែកៅអីបាទហើយចំណែកបងប្អូនផ្សេងក៏គាត់អញ្ចឹងដូចគ្នាដើម្បីត្រៀមយកជ័យជំនះបាទគឺរំអញ្ចឹងទៅបាទគឺសប្បាយមែនតើខ្ញុំបាទឥឡូវយើងមកដល់វគ្គលោកគ្រូសូនីគាត់បានដឹកនាំបងប្អូនបោះអង្គញ់បាទនេះគឺជាល្បែងប្រជាប្រិយខ្មែរយ៉ាងដែរបងប្អូននាំបងប្អូនបោះអង្គញ់ហើយឈ្នះចាញ់អីចឹងទៅក៏ឃ្លោកគ្នាអីចឹងទៅបាទអូយសប្បាយបាទហើយអ្នកគ្រូក៏បានប្រាប់ថាអាដាំ5នេះគេដាំមិនគេបោះមិនត្រូវអាណាឈ្នះប្រហែលអីយើងត្រូវជួសទៅអីចឹងណាបាទហើយចំណែកនេះគាត់សប្បាយចិត្តគាត់បោះត្រូវចំចំណុចដែលត្រូវឈ្នះបាទហើយបន្ទាប់ពីបោះអង្គញ់បោះអីមកអ្នកគ្រូក៏បានដឹកនាំបងប្អូនមកលេងល្បែងបន្តទៀតបាទហើយល្បែងនោះផងដែរគឺល្បែងទាញព្រាត់បាទប៉ុន្តែឥឡូវនេះគឺគាត់កំពុងតែរៀបចំដឹកនាំបាទគឺត្រៀមហើយបាទត្រៀមខ្សែបាទនោះដោយពុកម៉ែបងប្អូនបានទស្សនាអញ្ចឹងបាទហើយក្នុងការទាញព្រាត់នេះផងដែរគឺមានអ្នកគ្រូលោកគ្រូគាត់បានចូលរួមជួយទាញក៏ដូចជាចូលរួមលេងជាមួយបងប្អូនដើម្បីឲ្យគាត់មានភាពកក់ក្ដៅថាលេងតែខ្ញុំលោកគ្រូអ្នកគ្រូលេងអញ្ចឹងគឺអ្នកគ្រូគាត់ឈរខាងស្រីហើយចំណែកលោកគ្រូគាត់ឈរនៅខាងបុរសបាទខាងបងប្អូនប្រុសបាទហើយចំណែកអ្នកMC នេះគឺលោកគ្រូសុផលបាទគឺគាត់ជាអ្នក1 2 3ចាប់ផ្ដើមបាទអូទាញបាទទាញបងអូដឹងណាស់ញោនោះអ្នកគ្រូស៊ូជិងដែរបងទាញហើយនោះលេងចូលទាញឡើងអញ្ចឹងទៅបាទហើយចំណែកពេលមកមានអ្នកលេងចូលទៅដើមហៀទាញរូអូគឺសុបាយបាទប៉ុន្តែបន្ទាប់ពីលេងចប់ទៅគឺអត់មានប៉ះពាល់ដល់បងប្អូននេះដូចជាដួលអីគឺអត់មានទេបាទគឺសុបាយបាទបន្ទាប់ពីលេងចប់អញ្ចឹងទៅគឺលោកគ្រូអ្នកគ្រូគាត់សួរពីចំណាប់អារម្មណ៍ថាបន្ទាប់ពីយើងលេងល្បែងជាប្រៃខ្មែររបស់យើងហើយតើបងប្អូនទាំងអស់គ្នាមានអារម្មណ៍ម៉េចហើយមានអ្នកណាត្រូវរបួសត្រូវអីគាត់ថាអត់មានអីទាំងអស់បាទគឺសុបាយមែនទែននៅពេលបែបនេះបាទហើយបន្ទាប់ពីលេងហ្គេមនឹងចប់ហើយដល់កែបន្ទាប់ទៀតលោកគ្រូគាត់បានដឹកនាំបងប្អូនមកលេងហ្គេមប្រណាំងកង់បាទនេះគឺជាហ្គេមគឺជាល្បែងជាប្រៃខ្មែរមួយដែរគឺប្រណាំងកង់បាទប្រណាំងកង់យឺតបាទអ្នកណាដែលជិះកង់យឺតជាងគេដល់ទីក្រោយគេគឺអ្នកនោះគឺជាអ្នកឈ្នះបាទហើយនេះគឺប្រណាំងចំនួន3កង់បាទគឺស្រី2ប្រុស1បាទហើយនៅក្នុងការប្រណាំងកង់នេះផងដែរអ្នកណាដែលចេះជិះកង់យឺតជាងគេហើយអត់ដួលគឺអ្នកនោះហើយជា top 1 បាទបងប្អូនបាទ top 1 បាទហើយនៅក្នុងវីដេអូនេះអ្នកដួលមួយហើយកង់សអាវសបាទចំណែកអ្នកឈ្នះគឺបរោះបាទចូលរួមមកអរសាទរដល់បងប្រុសលឹមលឹមហេងដែលទទួលបានជ័យជំនះនៅក្នុងការប្រណាំងកង់យឺតជុំទី1បាទអូខេតាហើយបន្ទាប់ពីគាត់ឈ្នះគាត់អីហើយដល់វគ្គប្រណាំងកង់ជាលើកទី2បាទហើយគឺប្អូនផ្សេងបាទគឺប្អូនដែលអត់ទាន់បានលេងគឺគាត់ចូលរួមលេងទាំងអស់បាទឥឡូវដល់វគ្គប្រណាំងកង់ជាលើកទី2បាទហើយពុកម៉ែបងប្អូនអាចសាកទាយមើល3នាក់នេះតើនរណាជាអ្នកទទួលបានជ័យជំនះ
អូនស្រីអាវសអាវឯកសណ្ឋានភាសាខ្មែរហើយនឹងបងប្រុសពីរនាក់ឯកសណ្ឋានភាសាអង់គ្លេសតាឥឡូវអាចសាក់ទីបានបាទអ្នកកដាលអ្នកខាងឆ្វេងឬក៏អ្នកខាងស្ដាំបើតាមខ្ញុំគិតប្រហែលជាអូបងអូននៅខាងឆ្វេងនេះមកមុនគេលឿនជាងគេបាទនៅសល់2នាក់បាទលោកគ្រូផលដើរផ្ទៀងមើលអ្នកណាដល់អ្នកណាដាក់ជើងមុនដាក់អីមុនបាទហើយគូនេះផងដែរគឺស្មើគ្នាបាទគឺដាក់ជើងស្មើគ្នាគឺអញ្ចឹងពិបាករកអ្នកឈ្នះបាទហើយបន្ទាប់ពីលេងចប់លេងអីក៏រួមលេងអញ្ចឹងណោះដូចបងអូនពន្លឺគាត់រួមស្ទាយគាត់ដល់ហើយខ្ញុំមិនដឹងថាខ្ញុំទៅសប្បាយមែនទេគឺរកអញ្ចឹងបាទអូសប្បាយណាស់ពុកម៉ែបងប្អូនបាទសម្រាប់វីដេអូនេះផងដែរគឺឈានដល់ទីបញ្ចប់ហើយសង្ឃឹមថាពុកម៉ែបងប្អូនប្រសិនបើខ្ញុំបាទនិយាយទៅមានពាក្យពេចន៍កន្លែងណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនអធិស្ឋាននិងជួយកែតម្រូវទាំងអស់គ្នាបាទហើយជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូននិងសិស្សានុសិស្សទាំងអស់មានសុខភាពល្អរៀនកាន់តែផ្កាយបាទ